សួស្តីបាទស្រឡាញ់ទៅនៅមិននៅមិនព្រមប្រកែងដេញមិនប្រឹងស្រែងបើគាត់បែងចែងតាមចិនអញ្ចឹងតែអូនណាស់ដែរប្រហែលពេញចិនគេនុងទេដឹងទៅផ្ងាន់មកដល់ថ្ងៃនឹងមកធ្វើជាខឹងនោះលេះមែនទេតោះស្បាត់ក៏ស្បាត់ណាមិនទេហៅបងទៅជួយហេតុអីមិនទេហៅបងទៅជួយអើយអត់រលំទៅបើទៅណាយូរដល់ដល់ទីនអូននឹងជាប់ឆ្លៀតជាប់ពេកជាប់ទៀនបើឲ្យមកព្រួយដឹងអូននិយាយលេងអត់យកអ្នកណាចាំយកបងមួយធាននេះមិនឲ្យអូនព្រួយរកលុយបានហើយចូលដណ្ដឹងផ្លែនមិនដឹងសំលុយកាលណាបានគ្រប់ទេបងចូលការលាគាតាហ្មងវឺតវឺតទៅបងណាស់ថ្ងៃអូនចងការធនាគារកាលណាហ្មងតាចាប់អូនដើម្បីឲ្យពួកយើងបានឆាប់នៅជាមួយគ្នាណោះចាំយើងរកលុយសងគេពីនេះតោះតែស្បត់តោះស្បត់ស្បត់ទេស្បត់នេះតាមកត្រកំតនស្នេហ៍គេចាំតែខ្លាចតែឲ្យមិនស្នៀងពុកម៉ែអូនប្រកែកឲ្យមិនស្នៀងពុកហេតុអីមិនទេហៅបងទៅជួយហេតុអីមិនទេហៅបងទៅជួយដឹងអូននិយាយលេងអត់យកអ្នកណាចាំយកបងមួយធាននេះមិនឲ្យអូនព្រួយរកលុយបានហើយចូលដល់ដឹងផ្លែនមិនដឹងសំលុយកាលណាបានគ្រប់ទេបងចាំការវាគាតាហ្មងទៅវឺតវឺតទៅណាស់ណាស់អូនចំឡាញ់វឺតវឺតហ្មងទៅសួស្តីបងចាក៏ស្ដីបងអើយអត់សឡាញ់ទៅណាមិនយល់គេដឹងដឹងបាត់មកពីអូនឯងដែរនឹងគេឆ្ងាយខំស្កាន់ចូលមកចៃចិនដល់ពុកម៉ែស្រីចុះអូនមិនប្រកែកម៉ែលើកឲ្យគេព្រោះបងតាប៉ែទៀតពេកនោះអីតំណឹងមិនជាប់ស្រីអូនយំរត់
ឲ្យអត់ស្រឡាញ់ទៅនៅមិននៅមិនព្រមប្រកែកប្រកែកហោះឈ្នះក៏នឹងមិនប្រឹងស្រែងបើគាត់បែងចែងតាមចិនអញ្ចឹងតែអូនណាស់ដែរប្រហែលពេញចិនគេនុងទេដឹងទៅផ្ងាន់មកដល់ថ្ងៃនឹងមកធ្វើជាខឹងនោះលេះមែនទេតោះស្បត់ទៅស្បត់ណាចាំទៅខ្លាចតាប្រកុនថាអូនស្នេហ៍គេអូនប្រកែងហើយមិនឈ្នះពុកម៉ែអូនប្រកែងហើយមិនឈ្នះពុកម៉ែហេតុអីមិនទេហៅបងទៅជួយហេតុអីមិនទេហៅបងទៅជួយអ្នកណាចាំយកបងមួយធានាមិនឲ្យអូនព្រួយរកលុយបានហើយចូលដណ្ដឹងផ្លែនបងមិនដឹងសងលុយកាលគ្រប់ទេបងចង់ការធានាគាកាមកទៅធ្វើទៅទៅបងណាស់ហើយអូនចង់ការធានាគាកាមកតាបាយពួកយើងបានឆាប់នៅជាមួយគ្នាណោះកាហើយចាំយើងរើលុយសងគេពីនេះណឹងហើយបងតោះស្មត់ស្មត់ណាស្មត់លេបងប្រកុនថាអូនស្នេហ៍គេអូនប្រកែកហើយមិនឈ្នះពុកម៉ែអូនប្រកែកហើយមិនឈ្នះពុកម៉ែហេតុអីមិនទេហៅបងទៅជួយហេតុអីមិនទេហៅបងទៅជួយអូននិយាយលេងអត់យកអ្នកណាចាំយកបងមួយធានាមិនឲ្យអូនព្រួយរកលុយបានហើយចូលដណ្ដឹងផ្លែនបងមិនដឹងសំមួយកាលត្រប់ទេចង់ការធានាគាកាមកទៅពើទៅបងណឹងហើយអូនចំឡាញ់វឺតៗមកទៅ